임 ليب សួរប្រជាមត្ររបស់ BT 2021ទាំងគ្នាជាទីមេត្រីសូមក្រុមសារជួយថ្មីមកកាន់ភីបន្តជំនឿរឿងព្រិលស្នែក្រំពលិព្រះច័ន្ទបន្តនៅត្រង់តាំងពីអ្នកកំពុងតថាវគ្នានេះក៏ប៉ុន្តែនៅក្នុងពេលហ្នឹងស៊ីហួនរបស់យើងគាត់ក៏ជាយឹមបកាយដែរគាត់យកដៃរបស់គាត់នឹងច្រានត្រងគក់ត្រងទៅលើស្ដាច់ចិញ្ជ្រងប៉ុន្តែគក់មិនចាញ់ទេប៉ុន្តែក្រោយមកនឹងឯងស្រាប់តែលោកម្ចាស់ចិញ្ចွှាន់គាត់ក៏មកជួយស៊ីហួនរបស់យើងតាន់ពេលវេលាទាញស៊ីហួនចេញទៅម្ខាងហើយគាត់ក៏បានតតាំងជាមួយនឹង សៀវហ៊ួនគឺជាគូនដឹងរបស់ទូបង្គំដែលបាយគ្នាអស់យូរទៅហើយអញ្ចឹងបាទនៅពេលនេះនាងគឺជាគ្រូសាររបស់ទូបង្គំទៅហើយនោះទូបង្គំសូមអរញ្ញាតព្រះអង្គយកនាងចេញពីវិជវាំងនាងមិនអាចនៅជាអ្នកបម្រើរបស់ព្រះអង្គបានតទៅទៀតបាននោះទេនៅក្នុងពេលនេះបិស័យជាងគ្រងក៏សួរទៅវិញថាចុះបងយើងមិនព្រមអាយកិតយ៉ាងម៉េចឈិនឈួនបានតបទៅវិញថាបើព្រះអង្គមិនព្រមទេក៏មិនទៅទូបង្គំព្រោះអីទូបង្គំសុខចិត្តលះបង់ជីវិតដើម្បីការពីសวัสดิភាពរបស់សៀវហ៊ួន នៅក្នុងពេលនេះបិសាចជាជ្រងគាត់ក៏ចូលព្រមដោះលែងស៊ីវហ៊ុនឲ្យស៊ីវហ៊ុនទៅតាមជីងឈួនទៅនៅកៅអីវិវេមមកដោះសំណសិនទៅមូលហេតុនេះគឺគាត់មានហេតុផលរបស់គាត់ប៉ុន្តែទីទៀតចាំអេដមីនភាអពូកន្លែងហ្នឹងគឺរឿងកៀកពេកប្រហែលជាចេញមកដល់ខាងក្រៅនេះស៊ីវហ៊ុនក៏ថាមិនទៅតាមលោកម្ចាស់ជីងឈួនទេព្រោះអីមានតែរៀងតាមអាមេនគាត់ដែលអាចបិញឆោតបិសាចជាជ្រងឲចាក់ចែងពីដំណាក់បានឲ្យជីងឈួននឹងមានឱកាសចូលទៅលួចគម្ពីកម្ចាត់បិសាចនៅខាងក្នុងអាចចូលទៅរៀននៅក្នុងព្រគុណនឹងទៅ អញ្ចឹងដល់បីមិនមែនត្រឹមដើម្បីតែខ្លួនឯងដើម្បីសងសឹកកម្ពុញផ្ដាល់ខ្លួនក្រុងក្រសាសរបស់នាងទេប៉ុន្តែដើម្បីជួយប្រជារានក្នុងទីក្រុងទាំងមូលប៉ុន្តែលោកម្ចាស់ជិនឈួនគាត់នៅតែមន្ទុលព្រមគាត់ក៏ចាប់ស៊ីហ៊ួនទៅដំណាក់របស់គាត់មិនខុំទៀងទុគនៅក្នុងបន្ទប់តែម្ដងមិនអោយនាងចេញមកខាងក្រៅមិនអោយទៅធ្វើជាអ្នកបំរើរបស់បិសាចកេងជ្រងបន្តទៀតនោះទេគណៈពេលរបស់បិសាចកេងជ្រងឯនេះវិញគាត់កំពុងតែអង្គុយនឹកទៅដល់ស៊ីហ៊ួនរបស់យើងនេះហើយគាត់កំពុងតែពិចារណា អ្នកវិទ្យតតិភាពដែលគាត់នឹងផ្អែមល្ហែមដែលគាត់ឆ្លាញ់ស៊ីហួនក្នុងទឹកចិត្តរបស់គាត់នឹងឆ្លាញ់នឹងបពណ្ណាអ៊ីចឹងណាប៉ុន្តែមូលហេតុដែលគាត់មិនអាចទុកនឹងនឹងក្បែរនោះគឺមានគេធ្លាប់ប្រាប់ក្តៅជាទំនាយរបស់បិសាចអ៊ីចឹងទៅថងអស់គ្នាគឺថាឈាមរបស់ស៊ីហួននឹងអាចធ្វើឲ្យបិសាចកាន់ជ្រងទួប្ររបស់យើងនេះมันអាចគ្រប់គ្រងខ្លួនឯងបានมันអាចគ្រប់គ្រងបិសាចរាជបិសាចដ៏កាចសាហាវខូខើរបស់ខ្លួនឯងបាននោះទេអាចនឹងធ្វើឲ្យខ្លួនឯងរងរងរង្វាន់បានម្យ៉ាងមួយទៀតប្រសិនបាគេឆ្លាញ់នារីមណែគូស្នេហ៍របស់បិសាចកាន់ជ្រងនឹងមានអាយុខ្លីហើយស្លាប់យ៉ាងវិធានធានទៀតផង អ៊ីចឹងក្នុងពេលនេះបិសាយគင်းជ្រងគាត់អានញ៉ែឲ្យស៊ីហ៊ុនចាក់ចែងហ្នឹងគឺដោយសារតែគាត់មិនដឹងថាគិតយ៉ាងម៉េចខ្លាចនាងស្លាប់ខ្លាចនាងមានគ្រោះថ្នាក់ប៉ុន្តែមកដល់ពេលនេះហាក់ដូចជាបិសាយគင်းជ្រងគាត់សម្រេចចិត្តថានឹងទៅយកស៊ីហ៊ុនត្រឡប់មកវិញហើយគណៈពេលស៊ីហ៊ុនរបស់យើងនេះគាត់កំពុងតែមិនអត់ចិត្តទេគាត់ញញឹមបន្ត้ายគាត់គិតក្នុងចិត្តបន្តាថាលោកមិនចាស់ជាឈ្នាន់ធ្វើបែបហ្នឹងអញ្ចឹងតែបានណានាគេបញ្ឆោតបិសាយគင်းជ្រងទៅចូលបិសាយគင်းជ្រងម្នាក់នោះមិនអាចគេមិនខ្វត់មិនហាមខ្ញុំមិនឲ្យចាក់ចែងពីដំណាក់របស់គេអ៊ីចឹងឆ្ងល់ខ្លួនឯងគេគេដឹងពីការពុតតិដឹងដឹងថាខ្ញុំបន្លំទៅចង់សម្ລັບគេតិដឹងណា មិនដឹងថាមូលហេតុមួយណាពិតប្រាកដទេអញ្ចឹងក៏លើកមន់ស្ងោមន់ដុតមកសួរតែម្ដងថាមន់អើយមន់មន់ឯងដឹងអត់ទេថាបិសាចក្នុងជ្រូងនោះដឹងពីការសងាត់របស់ខ្ញុំដឹងថាខ្ញុំចង់សំឡាប់គេមែននេះបានតែគេមិនខាត់ខ្ញុំឲ្យនៅក្នុងដំណាក់របស់គេបន្តទៀតអញ្ចឹងតែបើហាជាមិនអាយទេបើសិនគេដឹងវិញគេបង្ហាញខ្ញុំ100ដង1000ដងបាត់ទៅហើយមិនគេធ្វើល្អចំពោះខ្ញុំបែបនេះទេឬមួយក៏គេលងជាមួយនឹងសម្រោះរបស់ខ្ញុំទីដឹងប្រកាសណា100%គេបកជាល ភ្លាមៗនឹងស្រាប់តែទ្វៀកក៏បានរបើកឡើងបិសាចកញ្ជ្រោងគាត់ក៏ទម្លៀតទ្វៀកដោះចូលទៅខាងក្នុងនឹងនាំសិយហូរបស់វាចេញតឡប់មកវិញចូលទៅដល់ខាងក្នុងភ្លាមគាត់ក៏លាន់មាត់ថាអាយ៉ាមើលទៅនាងកំពុងតែសោកសងសឹកជាមួយនឹងចំណីអាហារទាំងអស់នោះហ្នឹងតើសិយហូនថាលោកម្ចាស់ធ្វើដូចជាមិនដឹងចឹងឲ្យតែពេលខ្ញុំប្របាក់ចិត្តខ្ញុំប្រកាសជាញញាមអីបន្ទាប់មកបិសាចកញ្ជ្រោងក៏បាននាំសិយហូចេញមកខាងក្រៅវិញប៉ុន្តែលោកម្ចាស់ជាឈ្លន់ហ្នេះគាត់ក៏បាននាំកងទ័ពរបស់គាត់នៅស្កាត់នៅខាងក្រៅមិនឲ្យបិសាចកញ្ជ្រោងចេញទៅវិញនោះទេបើទោះបីជាគេគឺជាស្ដេចបច្ចុប្បន្ននេះក៏ដោយ ក្ថាយើងទៅតាមសម្ប ક્ષા ភិរបស់ស៊ីហួននៅក្នុងពេលនេះនេះគឺជាគូរដឹងដឹងរបស់ខ្ញុំអញ្ចឹងខ្ញុំមិនអនុញ្ញាតឲ្យលោកនាំគេចិញ្ចឹមទៅជាដាច់ខាតបើទោះបីជាខ្ញុំត្រូវលះបង់ជីវិតក៏ដោយអញ្ចឹងបើសារកាន់ជ្រួងគាត់ក៏មិនចោះចាញ់តែម្ដងនឹងគាត់ចង់ប្រយុទ្ធគ្នាទៅហើយប៉ុន្តែស៊ីហួនរបស់យើងនោះគាត់ក៏មកឈរក្តារគាត់ថាឈប់សិនឈប់សិនអ្នកទីខ្ញុំពិតជាមានកិត្តិយសខ្លាំងណាស់បំណឹកស្មានថាអ្នកទីមកឈ្លោះគ្នាដូចសារតែខ្ញុំបែបនេះនោះទេប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំមិនមែនជាតំណែងអ៊ីចឹងហើយมันអាចអស់ទៀងខ្ញុំទម្លេចទៅការតាមទៅចិត្តរបស់អ្នកទីបាននោះទេអ្នកទីគួរតែសួរអំពីការសម្រេចចិត្តរបស់ខ្ញុំជាមុនសិន លោកមិនចាស់ជាងឈွမ်းការពត់តើគឺខ្ញុំឆ្លាញ់បេសកកម្មកញ្ជ្រោងខ្ញុំឆ្លាញ់ព្រះអង្គកញ្ជ្រោងហ្នឹងតាំងពីខ្ញុំបានជួបគាត់កាលពីលើកដំបូងមកម្ល៉េះអញ្ចឹងនៅក្នុងពេលនេះខ្ញុំសម្រេចចិត្ត ठान នឹងវល់ຕະຫຼອດទៅជាមួយនឹងគាត់វិញទៅបំរើគាត់នៅក្នុងកលាបអន្ទុំហើយយល់ទេខ្ញុំទៅបំរើគាត់នៅក្នុងកលាកន្ទុំអញ្ចឹងគេហៅគេបជាម្ដងហើយម្ដងទៀតអញ្ចឹងក្លាយជាងឈွမ်းមិនយល់គាត់នឹងម៉ោប៉ុន្តែបេសកកម្មកញ្ជ្រោងវិញគាត់ក្បល់ទេគាត់ក៏នាំស៊ីហុនរបស់យើងនឹងដើរຕະຫຼອດទៅរិទ្ធិ ពន្តែជិញឈွမ်းហាក់ដូចជាចេះដែរពួកមីនរំថាស្ដាប់សម្ដីដែរស៊ីហួររបស់យើងនិយាយថាឆ្លាំងបិស័យកញ្ជ្រោងហ្នឹងតើធ្វើឲ្យគេរៀងឈឺចិត្តមិនដឹងទេរីឯបិស័យកញ្ជ្រោងនៅវិញគាត់ដើរតាមផ្លូវគាត់ថាខ្ញុំពុតជាភញាក់ផ្អើលខ្ញុំពុតជារំភើបចិត្តណាស់ជាមួយនឹងសម្ដីរបស់នាងនិយាយមិនមិននេះអញ្ចឹងដើម្បីជាការឲ្យរំវាន់តដល់នាងនោះខ្ញុំបដល់ឱកាសនាងបោះសម្បត្តិនៅមុខតំណាក់របស់ខ្ញុំឲ្យបានស្អាតសំបីទៅសម្រាប់មកតងក៏មិនឲ្យមានដែរស៊ីហុនថានៅកន្លែងស្អាតស្ក្រាប អញ្ចឹងចាំបោះសម្បត្តិធួអីថ្ងៃមួយទៀតថ្ងៃនេះអង្គសាធិធល្អណាស់ពួកយើងគឺទៅនាំគ្នាដាលលេងទាំងខាងក្រៅទៅហើយនេះគឺចង់បិឆោតស្ដេចជនឲ្យចេញណាប៉ុន្តែស្ដេចជនថាអត់ទេខ្ញុំអត់ចង់ចេញទៅលេងខាងក្រៅទេថ្ងៃមួយទៀតខ្ញុំចង់ឲ្យនាងធ្វើការនៅទូរទស្សន៍វិញល្អជាងបន្តមកគាត់ក៏ប្រាយយុទ្ធសាស្ត្ររបស់គាត់នេះទំលាក់សន្ទប់កាមកឲ្យចរើនទៀតហើយអញ្ចឹងហើយគាត់ក៏បាននិយាយឌឺទៅកាន់សៀវហ៊ុនរបស់យើងថានៅក្នុងពេលនេះកាលនេះអត់ស្អាតទេអញ្ចឹងនាងធ្វើ ស៊ីហ៊ូនខឹងចឹងខាងម៉នស្ទើទេបិសាចកញ្ជ្រងកញ្ជ្រងចឹងរាយយោមិនបានជិះលេងសើចជាមួយខ្ញុំអញ្ចឹងបបសម្អាតរួចហើយនឹងក៏រត់ទៅប្រាប់គេថាឥឡូវនេះស្ដាក់កញ្ជ្រងខ្ញុំបបសម្អាតនៅខាងក្រៅរួចហើយស្អាតរលោងដូចស្បែករបស់លោកអញ្ចឹងដាក់កញ្ជ្រងថាឥឡូវបបសម្អាតនៅក្នុងនេះទៀតអញ្ចឹងស៊ីហ៊ូនក៏តតមត់ថាបបសម្អាតអីអត់មានសម្រាប់មតងពួកហ្នឹងឥឡូវនេះស្ដាក់កញ្ជ្រងគាត់ក៏ប្រាស់ទូរស័ព្ទទៀតហើយទំលាក់ទៅផ្កាមកជាច្ប란ទៀតឲ្យស៊ីហ៊ូនរបស់យើងបបស៊ីហ៊ូនក៏លាន់មាត់ថាខ្ញុំមិននឹកស្មានថាស្ដាក់កញ្ជ្រងចូលចិត្តលេងសើចដូចកូនក្មេងអញ្ចឹងសោះប៉ុន្តែសើគ្រឹត តែមិនខានជាមួយនឹងគេទេព្រោះគេគឺជាបិសាចហើយគឺជាស្ដាច់គ្រប់ក្រុងនគរទៀតអញ្ចឹងក៏ទៅបោះសម្អាតតាមដំណាលបោះសម្អាតរួចហើយនឹងក៏មកត្រុកត្រុកទៀតថាឥឡូវខ្ញុំបោះសម្អាតរួចហើយខ្ញុំធ្វើអីទៀតលោកម្ចាស់បិសាចក៏ជ្រងថានៅឲ្យស្ងៀមទៅគ្រាន់តែអញ្ចឹងក៏ទៅតវ៉ាជាមួយនឹងគេនេះប៉ុន្តែបិសាចក៏ជ្រងថាបានហើយនាងថយទៅខាងក្រោយឈរឲ្យស្ងៀមញញឹមហើយលើកជើងឡើងសួរហួនរបស់ជាងថាលោកម្ចាស់ចង់ធ្វើអីនឹងហ្នឹងបិសាចជ្រងថាគឺខ្ញុំចង់គូគំនូរនាងបន្តិចនៅឲ្យស្ងៀមបើហ៊ានទៅដាក់ជើងចោះខ្ញុំប្រកាសជាស៊ីនាងហើយ អញ្ចឹងស៊ីហួនរបស់យើងមិនហ៊ានទេឈរឡើងត្រឹងស្ងៀមត្មងឈរចកជើងយ៉ាងណាក៏ដោយក៏ព្យាយាមញញឹមបើមិនញញឹមទេគេប្រកាសជាស៊ីយ៉ៃអញ្ចឹងស៊ីហួនញញឹមបន្តាននឹងក៏រួចស្습ស្습ស៊ូបន្តិចៗថាចាំមិនដែរលោកម្ចាស់ឲ្យលឿនបន្តិចបានដែរឬក៏អត់ពួកខ្ញុំមិនអាចទ្រាំបានយូរប្រហែលនោះទេអាចនឹងដួលទៅប្រកាសជាបាត់បង់ជីវិតហើយបិសាចកញ្ជ្រងឋានបន្តិចទៀតបានឲ្យទ្រាំបន្តិចទៅរួចឥឡូវហើយឥឡូវរួចហើយមកមើលមកអញ្ចឹងស៊ីហួនមកមើលនេះមក អកានក្រៅខ្នងរបស់នារីម្នាក់ហ្នឹងគឺមានបិសាចកញ្ជ្រោងយ៉ាងធំមួយអញ្ចឹងស៊ីហុនក៏សួរថាហ่าលោកម្ចាស់កំនូននេះគឺធម្មតាដូចជាលោកគូររដងដែរហ្នឹងមិនបាច់បានជាឲ្យខ្ញុំឈរធ្វើអីស្ដេចកញ្ជ្រោងថាខ្ញុំចង់មើលមុខរបស់នាងឲ្យច្បាស់ដល់បីគូមុខមាត់របស់នាងឲ្យកាន់តែដូចថែមទៀតមិនអาศ័យទៅលើកាយវិការរបស់នាងទេខ្ញុំគ្រាន់តែចង់មើលមុខរបស់នាងប៉ុណ្ណោះព្រោះប្រសិនបាថ្ងៃក្រោយទៅនាងរត់ទៅជាមួយនឹងគេដទៃទៀតនោះខ្ញុំប្រកបជាប្រហាជាអំណាចភ្លេចមុខរបស់នាងហើយហើយនៅពេលនោះស៊ីហុនក៏យងរត់ខឹងក៏ចង់ដាក់មកបោះទៅឲ្យตาប៉ុន្តែគាត់តែស្ដេចកញ្ជ្រោងក៏កលិចទៅខាងក្រោយវិញហ្នឹងហើយ ក៏ឆោយ៉ាងព្រមព្រៃយ៉ាងញញឹមដាក់ស្ដាច់ជាងជ្រូងវិញដូចគ្មានរឿងអីចឹងហើយស្ដាច់ជាងជ្រូងគាត់ដឹងបន្តែគាត់គ្រាន់តែចង់លេងសើចជាមួយនឹងសៀវហ៊ូនរបស់យើងតែប៉ុណ្ណោះបន្ទាប់ពីនឹងទៅឥឡូវនេះស៊ូហ៊ូនលួចទៅជួបជាមួយនឹងឈិនឈွမ်းជាមួយនឹងយូលីដើម្បីរៀបរាប់ពីផែនការរបស់នាងនាងចង់បញ្ឆោតស្ដាច់ជាងជ្រូងនឹងមិនអោយទៅរំលាក់ទៅកលាបន្ទុំទេដើម្បីអោយឈិនឈွမ်းនឹងមានឱកាសចូលទៅកលាបន្ទុំនោះហាត់រៀនវិជាបង្ក្រាបបិសាចជាមួយនឹងកម្ពីក្នុងប្រគុននឹងអញ្ចឹង ស៊ីហ៊ូនក៏បានចាប់ដាក់ដ้ามបញ្ចេញការងាររបស់នេះនៅកន្លែងរបស់បិសាចជនតែម្ដងគឺលើកអីវ៉ាន់ចូលយ៉ាងច្រើនមិនដឹងស្អីខ្លះទេសត្វដកេះសត្វអីដូចជាគ្រឿងសម្រាប់សម្ដែងនៅក្នុងពេលនោះស្ដេចជនកសួរថាតើអ្នកកំពុងតែចង់លេងល្បិចអីទៅតតទៀតហើយអ្នកងෝនៅក្នុងពេលនោះស៊ីហ៊ូនក៏តបវិញថាមិនមែនទេលោកម្ចាស់ខ្ញុំគ្រាន់តែឃើញលោកអង្គុយគូទៅរូបមួយថ្ងៃមួយថ្ងៃខ្លាចលោកនឹងអបសុខរបស់ដល់ឈួតទៅបានជាខ្ញុំនឹងរករបស់ថ្មីមកឲ្យលោកខ្វន់នឹងផ្លាច់អារម្មណ៍ខ្លាចចង់ប្រាយលោកនៅក្នុងពេលនោះបិសាចជនក៏សួរទៅវិញថា នាងចង់សប្រាយខ្ញុំឬមួយក៏ចង់បន្លាចខ្ញុំទៅវិញទេស៊ីហុនក៏តោងវិញថាកុំអរំឯលោកម្ចាស់បើលោកខ្លាចរហូតដល់ឈួតឬមួយក៏ស្លាប់អីហើយកុំអរំកំប្រួយចាំខ្ញុំជិះអ្នកកបសាក់សពរបស់លោកម្ចាស់បន្តមកក៏ចូលទៅខាងក្នុងនេះបិស័យកញ្ជ្រងគាត់ទៅលោកមើលនឹងស៊ីហុនក៏ចេញមកបរមីនថាហាមលោកមើលដាច់ខាតមិនអញ្ចឹងទៅប្រយ័ត្នធ្វើបន្ទង